បាទជំរាបសួរលោកគ្រូអ្នកគ្រូនិងមិត្តអ្នកសិក្សាទាំងឡាយថ្ងៃនេះខ្ញុំចង់បង្ហាញពីទំនាក់ទំនងរវាងស៊ីនិសហើយនិងរង្វង់ឯកតាបាទដោយប្រើកម្មវិធី GeoGebra ឥឡូវយើងចូលកម្មវិធី GeoGebra បាទអញ្ចឹងនេះគឺផ្ទាំងបាទរបស់ GeoGebra បាទដោយសារខ្ញុំប្រើរង្វង់ឯកតាអញ្ចឹងអ្វីដែលយើងគូសដំបូងបំផុតគឺរង្វង់បាទឥឡូវនេះគឺយើងមានបាទຂະຫນាតរបស់យើងយើងក្រិតប៉ុណ្ណឹងអញ្ចឹងយើងគូរង្វង់មួយដែលផ្ចិតនៅគល់តម្រុយបាទអញ្ចឹងនេះផ្ចិតបាទយើងគូមកនេះបាទកម្មបន្វាមកឯកតាបាទអញ្ចឹងនេះបាទគឺ x ក្រេបូក y ក្រេស្មើបាទស្មើ1បាទអញ្ចឹងដោយសារវាមានទំនាក់ទំនងរវាងមុំខ្ញុំយកអង្កត់បាទយើងយកកន្លែង line នេះមកវាមានប្រភេទបន្វាប៉ុន្តែអ្វីដែលខ្ញុំត្រូវការគឺបាទ segment ហ្នឹងគឺអង្កត់បាទខ្ញុំគូសចេញពីគល់មកចំណុចនេះបាទអញ្ចឹងបាទបន្ទាប់មកយើងចង់បានមុំមុំយើងដាក់ក្នុងទិសដៅមួយបើសិនជាយើងយកពីនេះមកនេះវានឹងចេញអាមុំខាងធ្នូខាងធំអញ្ចឹងដើម្បីឲ្យចេញមុំ BAC ខាងតូចយើងចុច BA ហើយនឹងបាទ C បាទឥឡូវបើសិនជាខ្ញុំចុចកន្លែងផ្សេងវានឹងចេញបាទសញ្ញាអញ្ចឹងដើម្បីកុំឲ្យជាប់អាហ្នឹងយើងចុចកន្លែងមូលនេះបាទឥឡូវនៅពេលដែលខ្ញុំកាល់បាទកាល់ចំណុច C ចំណុច C ផ្លាស់ទីទៅមុំវាបានបាទនេះបាទអានេះគឺបាទមុំ0បាទបើខ្ញុំដាក់នៅនេះបាទ100បាទ180ជិត180នេះបាទ179.7បាទចាឥឡូវខ្ញុំដាក់នៅនេះវិញបាទដោយសារវាតាក់ទងជាមួយនឹងសនិសអញ្ចឹងខ្ញុំត្រូវគូសបន្ទាត់នេះព្រោះកម្ពស់នេះគឺជាសនិសបន្មុំបាទអញ្ចឹងយើងជ្រើសរើសប៉ុន្តែមុននឹងនេះខ្ញុំដូរបាទអាក្រិតនេះសិនពីព្រោះក្រិតរបស់យើងគឺជាអីគេបាទយើងចង់ឲ្យទៅជាផៃអញ្ចឹងខ្ញុំចុចកន្លែងសញ្ញាដូចផ្កាយនេះបាទយកពាក្យ advance បាទបន្ទាប់មកយើងមើលថាយើងយកអីគេនេះខ្ញុំចុចកន្លែងនេះវាចេញពាក្យ abscess បាទពេលចេញពាក្យ abscess អញ្ចឹងខ្ញុំយក distance ហើយបាទវាប្រែប្រួលម្ដង90បាទអញ្ចឹងខ្ញុំបានបាទប៉ុណ្នេះអញ្ចឹងបន្ទាប់មកគឺខ្ញុំចង់សង់នេះកម្ពស់នេះពីព្រោះអានេះគឺជាស៊ីនិសបន្វាបាទអញ្ចឹងដើម្បីសង់អាហ្នឹងយើងមានបាទអនុគមមួយបាទ segment នេះបាទ abscess បន្វាគឺចំណុច C បាទដល់ពេលយើងចង់បានកម្ពស់បន្វាគឺវាមានបាទ abscess ដែលមានខ្ញុំតាំង x ជា abscess ដែលមាន abscess បន្វា x បាទនេះនៃបន្វា y បាទយើងបាត់មួយទៀតបានគ្រប់បាទនេះយើងបានកម្ពស់នេះបាទអញ្ចឹងខ្ញុំចង់បំបត្តិ GS ហ្នឹងយើងយកកន្លែងសូលើបែលហ្នឹងទៅវានឹងបាត់អាហ្នឹងហើយពីព្រោះអាហ្នឹងវាជាឈ្មោះរបស់អង្កត់ហ្នឹងបាទដើម្បីកុំឲ្យច្រឡំគ្នាខ្ញុំចុចនៅលើអាហ្នឹងបន្ទាប់មកបាទអាហ្នឹងហ្នឹងគឺបន្ទាត់ឈរហ្នឹងបាទយើងយក object property បាទខ្ញុំយក style style នេះគឺយើងយកបាទ dash ឬក៏អាដាច់ហ្នឹងខ្ញុំដាក់ color ពណ៌ក្រហមដើម្បីងាយមើលបាទយើងបាត់អានេះបានធម្មតាបាទបន្ទាប់មកយើងអាចអង្វិលទៅឧទាហរណ៍ថាកន្លែងនេះនៅពេលដែលវាចំកន្លែងនេះគឺមុំបាទ0បាទមកដល់នេះបាទបានដក1បាទមកដល់នេះបាទ0វិញបាទគឺយើងមើលកូអ័ឌីណេតកន្លែងបាទ C C នេះគឺមានន័យថាកុស1បាទស៊ីន0បាទអញ្ចឹងខ្ញុំទុកនៅនេះបាទដោយសារយើងប្រើរង្វង់ឯកតាជាមួយនឹងអនុគមស៊ីនអញ្ចឹងខ្ញុំត្រូវបង្កើតស៊ីននេះអនុគមស៊ីននេះមួយបាទស៊ីន x បាទដែល x របស់យើងអីគេ x របស់យើងគឺរត់ចេញពី0អញ្ចឹងវាតូចជាង បាទធំជាងឬស្មើ0បាទតូចជាងឬស្មើ2ផៃបាទនេះគឺជាដែនកំណត់បន្អនុគមន៍ស៊ីនបាទអញ្ចឹងនេះគឺបាទអនុគមន៍ស៊ីនរបស់យើងគឺ y ស្មើស៊ីនីស x ចន្លោះបន្វាគឺពី0ទៅ2ផាយដោយសារខ្ញុំប្រើមួយជុំរង្វង់បាទប៉ុន្តែឥឡូវយើងបដូរបាទមិញនេះតាមមុំអញ្ចឹងវារត់ទៅតាមមុំអីគេមុំអាល់ហ្វាអញ្ចឹងកន្លែងហ្នឹងគឺបាទយើងវាយអត់បានទេយើងចុចកន្លែងនេះឃើញបាទពាក្យអាល់ហ្វានៅក្នុងនេះហើយបាទខ្ញុំយកអាល់ហ្វាបាទនេះបាទអញ្ចឹងនៅពេលដែលខ្ញុំទាញបាទទាញនេះមកប៉ុន្តែដោយសារនេះវាបាត់នេះអបតតមួយអញ្ចឹងខ្ញុំដាក់បន្ទាត់សារថ្មីបាទពីគល់តម្រុយហ្នឹងមក C យ៉ាបាទខ្ញុំចុចអានេះដើម្បីដោះមូលបន្ទាប់មកយើងទាញនៅពេលដែលខ្ញុំទាញមកដល់9ឃើញមុំនេះមុំនេះគឺកន្លែង9បាទ9ស៊ីនេះវាស្មើប៉ុន្មានមក1បាទអញ្ចឹងស៊ីនេះ1ដល់ពេលខ្ញុំទាញមកដល់180បាទមុំ180នេះនេះមុំ180បាទមុំ180ស៊ីនេះវា0បាទបន្ទាប់មកវាចុះមកទៀតមកដល់អីគេបាទនេះមកដល់270បាទកន្លែង270ហ្នឹងគឺអីគេដកស៊ីនីរបស់វាដក1ឃើញកន្លែងហ្នឹងដក1ហ៎ដល់ពេលខ្ញុំមកដល់កន្លែង360បាទស៊ីនីវា0បាទអញ្ចឹងនេះគឺជាទំនាក់ទំនងរវាងបាទអនុគមន៍ស៊ីនីហើយនឹងរង្វង់ឯកតាឥឡូវខ្ញុំបង្កើតចំណុចខ្ញុំដៅចំណុចមួយទៀតបាទនៅពេលដែលយើងចង់ដៅចំណុចយើងចុចនៅលើ A នេះបាទយើងដាក់នៅលើនេះបាទយើងដើម្បីឲ្យវាមានទំនាក់ទំនងរវាង C ហើយនិង D យើងត្រូវការ function មួយទៀតគឺ dynamic coordinate អញ្ចឹងកន្លែងនេះគឺខ្ញុំយក D ហើយវាប្រែប្រួលទៅតាមអីគេទៅតាម alpha អញ្ចឹងយើងយក alpha ហើយ coordinate ចុងក្រោយនេះគឺ y y y c យ៉ានៅពេលដែលខ្ញុំទាញចំណុច C បាទមកដល់នេះគឺ90អញ្ចឹងមុំ90ស៊ីនីសបន្វា1បាទមកដល់8 180បាទ0 270ដក1មកដល់នេះគឺបាទ0វិញអានេះគឺយើងសិក្សាទៅលើមួយជុំបាទរង្វង់អញ្ចឹងអាហ្នឹងដូចគ្នាខ្ញុំអាចបង្កើតបាទស៊ីនីសបន្វាដោយប្រើ function segment ដដែលបាទ segment របស់យើងកន្លែងនេះគឺ e បាទបន្ទាប់មកបាទយើងមាន x បាទ abscisse បន្វាគឺ e បាទ ordinate បន្វា0បាទនេះយើងបានកម្ពស់បាទដូចគ្នាដដែលខ្ញុំបាទ show label ដើម្បីបំបត្តិ i ហ្នឹងឬក៏ e ហ្នឹងបាទបន្ទាប់មកយើងយក object property style ខ្ញុំយក dash ដដែលចុចចុចហ្នឹងហើយ color ខ្ញុំយកពណ៌ខៀវចុះបាទយើងចុចបាត់ធម្មតាអត់អីទេអញ្ចឹងនៅពេលដែលខ្ញុំទាញបាទនេះបាទមួយដូចគ្នាណានៅពេលដែលបាទមុំ90ស៊ីនីសវា1បាទអញ្ចឹងយើងអាចរំកិលវាបានតាមចិត្តបាទនេះអញ្ចឹងកន្លែងនេះគឺមុំ0បាទរំកិលមកដល់បាទកន្លែងនេះគឺបាទ45បាទមកដល់90បាទស៊ីនីស1បាទ180 0 270ដក1បាទដល់នេះ180 360ស្ទើរតែ360បាទ360វិញបាទអញ្ចឹងកន្លែងនេះគឺបាទមានប៉ុណ្ណឹងបាទនៅពេលដែលយើងព្រៀនយើងអាចបង្ហាញពីរង្វង់ឯកតាជាមួយនឹងបាទអនុគមន៍ស៊ីនីស x បាទវីដេអូបន្ទាប់ខ្ញុំនឹងបង្ហាញតាក់ទងជាមួយនឹងកុសបាទអរគុណចំពោះការយកចិត្តទុកដាក់ទស្សនាវីដេអូនេះ